ក្លុកស៊ីម៉ងមានប្រភេទជោគមានបុលបាទបុលឡូស៊ីបូឡូស៊ីហ្នឹងណាបុលហ្នឹងដូចបុលរឹងដៃអាលីឡឺបុលរឹងដៃណាមិនអានេះប្រភេទឆ្នៃបាទពីក្តារវារងបាទមិនសូវមមទេក្តារវារងនេះប្រភេទឆ្នៃអត់ដែលដឹកបាទប្រភេទឡានថ្មី full option ទេទឹកថ្នាំវិញបាទ full option សិត full option ទេបាទតនេះឡានអត់បុកអត់ប៉ះបាទអត់ស្ងោពណ៌តែបាញ់ថ្នាំហ្នឹងហើយបើយើងអត់បាញ់ថ្នាំគឺនៅពណ៌តយោទេមែនទេនៅពណ៌តយោនៅពណ៌វារងនេះយើងលេងកតាំងក្រូហើយយើងលេងខាងមុខនេះមានលេងជាមួយនឹងផ្កាយ logo មានលេងជាមួយនឹងអង្គតែនបោទឹកបាទហើយយើងប្រភេទអានេះគឺតន់មែនទេណាបាទគឺដោយសារយើងលេងជាមួយនឹងវារងបាទឡានវារងយើងលេងបត់ដឹកក៏ជ្រាយដាក់ដីតិចគឺជ្រាយបាទគឺអត់មមទេបាទប្រភេទនេះបាទមិនមែនតែឆ្នៃយើងឆ្នៃជាមួយនឹងវីដេអូមិនហាត់ណែនតែអីទេមិនមែនយើងលេងបានអានេះអាណាទូវាបាទយើងតម្លាក់អាណាសាច់មកអាណាទៅបាទបានem snap មែនទេខ្ញុំមិនកុំជួយភ្លេចជួយចុច subscribe និងដាក់រូបកណ្ដឹងមួយផងនេះអានេះមកថតមួយនេះបាទ 3-4 នាក់បាទថតទាំងយប់បាទដោយសារចង់ចេញវីដេអូទាំងយប់ឲ្យមេទស្សនាតែឡានអត់បានលេងភ្លើងទេមេហើយអត់មានកូនចៅលេងទៀតឥឡូវចឹងមេណាចង់លេងអីមកដុំធីមជាមួយកូនចៅមកបាទដុំធីមជាមួយកូនចៅមកលេងភ្លើងជាមួយមានភ្លើងមានកំ play សាមឆាខ្សែឆាអីយើងយកមកលេងជាមួយគ្នាបានកូនចៅឲ្យលេងបាទហ្នឹងហើយវាមានសាមឆាខ្សែឆាចូលនោះស្កា Volvo